ាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទំលែកតម្លៃមកុដ2ដែលបវរកញ្ញាខ្មែរកំពុងព្យាយាមប្រកួតដើម្បីខ្លាយជាម្ចាស់នៅឆ្នាំនេះចាគឺពិតជាស្រស់ស្អាតមែនទែនតើវាមានតម្លៃប៉ុន្មានតាមតាមព័ត៌មាននេះទាំងអស់គ្នាមកដល់ពេលនេះកម្មវិធីប្រកួតសម្រាប់ធំធំពីរគឺ Miss Grand International និង Miss Earth បាននឹងកំពុងប្រព្រឹត្តទៅយ៉ាងរលូនដោយមានការចូលរួមប្រកួតពីស្រីស្អាតមកពីជុំវិញពិភពលោកជាច្រើននិងនៅក្នុងនោះក៏មានបេក្ខនារីតំណាងពីប្រទេសកម្ពុជាយើងផងដែរកញ្ញាឌីលីកាគឺជាបវរកញ្ញាតំណាងប្រទេសកម្ពុជាក្នុងការប្រកួត Miss Grand International ដែលកំពុងប្រព្រឹត្តទៅនៅក្នុងប្រទេសមីយ៉ាន់ម៉ានិងកញ្ញាកែវសេងលីហួរគឺជាបវរកញ្ញាតំណាងប្រទេសកម្ពុជាក្នុងកម្មវិធីប្រកួត Miss Earth ដែលប្រព្រឹត្តទៅនៅប្រទេសហ្វីលីពីនដោយខណៈនេះបវរកញ្ញាកម្ពុជាទាំងពីររូបខាងលើកំពុងប្រឹងប្រែងយ៉ាងស្វិតស្វាញដោយមានការយកចិត្តទុកដាក់ខ្ពស់ដើម្បីទទួលបានជ័យជំនះនិងដើម្បីលើកមុខមាត់ប្រទេសជាតិតាមរយៈកម្មវិធីប្រកួតនោះយ៉ាងណាមិញសូមប្រិយមិត្តទាំងអស់គ្នាមកដឹងពីមកុដទាំងពីរដែលមានតម្លៃថ្លៃបំផុតនៃកម្មវិធីប្រកួតបវរកញ្ញាទាំងពីរវិញដោយនៅពេលនេះបេក្ខនារីតំណាងប្រទេសកម្ពុជាកំពុងប្រកួតប្រជែងយ៉ាងស្វិតស្វាញដោយមានទំនុកចិត្តដើម្បីក្លាយជាម្ចាស់មកុដទាំងពីរនេះចាតម្លៃរបស់មកុដ Miss Earth តម្លៃ $950,000តម្លៃមកុដ Miss International តម្លៃ $300,000ដែលមកុដរបស់ Miss Grand ច្នៃឡើងដោយមាសសុទ្ធដែលមានតម្លៃ $300,000ជាមួយនឹងការរចនាអមដោយត្បូងពេជ្រយ៉ាងស្រស់ស្អាតចំណែកមកុដរបស់ Miss Earth គឺច្នៃឡើងពីត្បូងទទឹមដែលមានតម្លៃ $950,000ពិតជាស្រស់ស្អាតមែនទែនសម្រាប់បវរកញ្ញាឌីលីកាដែលជា Miss Grand កម្ពុជាប្រចាំឆ្នាំ2018កំពុងប្រកួតនៅក្នុងកម្មវិធី Miss Grand International 2018ដើម្បីក្លាយជាម្ចាស់មកុដមាសសុទ្ធដែលមានតម្លៃ $300,000ស្របពេលដែលបវរកញ្ញាកែវសេងលីហួរដែលជា Miss Earth កម្ពុជាប្រចាំឆ្នាំ2018ក៏កំពុងតែប្រកួតក្នុងកម្មវិធី Miss Earth 2018ដើម្បីក្លាយជាម្ចាស់មកុដត្បូងទទឹមដ៏ល្អវិចិត្រដែលមានតម្លៃរហូតទៅដល់ $950,000ផងដែរចាមកុដទាំងពីរនេះគឺពិតជាថ្លៃមែនទែនបងប្អូនចាហើយពិតជាស្រស់ស្អាតខ្លាំងណាស់ចាសូមជូនពរឲ្យបបកញ្ញាកម្ពុជារបស់យើងក្លាយជាម្ចាស់មកុដនេះឲ្យបានផងទៅចោះចាគឺពិតជារំភើបមែនទែនបើសិនជាបានខ្លាយទៅជាម្ចាស់មកុដនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា